នៅថ្ងៃទី26កញ្ញាកូរ៉េខាងត្បូងរៀបចំកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការទូតដ៏កម្រជាមួយចិននិងជប៉ុនកម្មវត្ថុនៃកិច្ចប្រជុំគឺដើម្បីធានានិងកាត់បន្ថយក្តីកង្វល់របស់ចិនជុំវិញតំណែងតំណងសន្តិសុខទីជំរឿរវាងកូរ៉េខាងត្បូងជប៉ុននិងសហរដ្ឋអាមេរិកចិនបានសារតពីកិច្ចពិភាក្សាស្តីពីការចាប់ផ្ដើមឡើងវិញប្រកបដោយស្ថិរភាពនៃកិច្ចសហប្រតិបត្តិការត្រីភាគី កាសាទោររបស់ចិននេះបានធ្វើឡើងដោយអ្នកនាំពាក្យក្រសួងការបរទេសលោកវ៉ាងវេនប៊ីននៅក្នុងសន្និសីទកាសែតប្រចាំថ្ងៃក្នុងក្រុងប៉េកាំងតាមលោកវ៉ាងវេនប៊ីនភាគីទាំង3បានយល់ព្រមដូចគ្នាថាកិច្ចសហប្រតិបត្តិការរវាងចិនជប៉ុននិងកូរ៉េខាងត្បូងជាកិច្ចសហប្រតិបត្តិការដើម្បីផលប្រយោជន៍រួមសម្រាប់ប្រទេសទាំង3 រដ្ឋមន្ត្រីគណនីលោកវ៉ាងវេនប៊ីនបានប្រកាសឲ្យដឹងពីការព្រមព្រៀងរវាងប្រទេសទាំង៣ដើម្បីរៀបចំកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសនៅប៉ុន្មានខែខាងមុខនិងលើកទឹកចិត្តឲ្យមានកិច្ចប្រជុំរវាងមេដឹកនាំកម្ពុជាទាំង៣ឲ្យបានឆាប់បំផុតដែលអាចធ្វើទៅបានការលើកឡើងរបស់ភ្នាក់ងារចិនយ៉ាងដូចនេះក៏ត្រូវបានបញ្ជាក់ដោយក្រសួងការបរទេសកូរ៉េត្បូងដែរ ច umnay ប្រមុខការទូតកូរ៉េដបូងលោកប៉ាយិនបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានមួយថាកិច្ចសហប្រតិបត្តិការរវាងកូរ៉េដបូងចិននិងជប៉ុនដើរតួនាទីសំខាន់មិនត្រឹមតែនៅអាស៊ីអាគ្នេយ៍ប៉ុណ្ណោះទេតែក៏ដើម្បីสันติភាពស្ថេរភាពនិងវិបុលភាពក្នុងលោកផងដែរតាមលោកប៉ាយិនប្រជាជនកូរ៉េដបូងចិននិងជប៉ុនបូបញ្ចូលគ្នាស្មើនឹង20%នៃប្រជាជនសរុបក្នុងលោក ហើយផលិតផលសរុបក្នុងស្រុករបស់ប្រទេសទាំង3បូកបញ្ចូលគ្នាស្មើនឹង25%នៃផលិតផលសរុបក្នុងស្រុករបស់ពិភពលោកគួររំលឹកថាកិច្ចប្រជុំកម្ពុជាលึกចុងក្រោយរវាងមេដឹកនាំកម្ពុជាចិនជប៉ុននិងកូរ៉េត្បូងបានរៀបចំកាលពីឆ្នាំ2019នៅក្នុងប្រទេសចិនតាំងពីពេលនោះមកគ្មានកិច្ចប្រជុំកម្ពុជាណាមួយត្រូវបានរៀបចំឡើងទេ មូលហេតុគឺមកពីកូរ៉េដបងនឹងជប៉ុនមានភៀមមិនចេះសម្ងំគ្នាផ្លូវទូននឹងរឿងប្រវត្តិសាស្ត្រដែលពាក់ព័ន្ធក្នុងសម័យអណានិគមជប៉ុននៅឧបទ្វីបកូរ៉េពីឆ្នាំ1910ដល់ឆ្នាំ1945ទោះជាយ៉ាងនេះក្តីជប៉ុននិងកូរ៉េដបងដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកដោយគ្នាធ្លាប់មានជំនួបជាមួយអាមេរិកកាលពីខែសីហានៅលើទឹកដីអាមេរិក ចំនួនពេលនោះត្រូវបានប្រធាននៃតំបរីគរៀងតំបងលោកយូនសុងយូលຈັດទូជាការប aug តម្ពលថ្មីនៅក្នុងតំណាក់តំនងរវាងអាមេរិកជប៉ុននិងគរៀងតំបងតែចិនបានចេញសេចក្តីប្រកាសព័រមីនេះគន់ចំនួនកាលនោះដែលសម្ព័ន្ធមិត្តទាំង3បានលើកឡើងពីអកបកេរ្យាជាលានពីរបស់ចិននៅក្នុងสมុតចិនខាងតំបង